ដើម្បីដាក់កម្មសិទ្ធិលើឯកសារតើយើងត្រូវធ្វើដូចម្តេចតើអ្វីទៅជាការដាក់កម្មសិទ្ធិលើឯកសារការដាក់កម្មសិទ្ធិលើឯកសារគឺដើម្បីបញ្ជាក់ថាឯកសាររបស់យើងនោះគឺជាកម្មសិទ្ធិរបស់យើងផ្ទាល់ហើយដូច្នេះហើយយើងត្រូវចេះដាក់កម្មសិទ្ធិទៅលើឯកសាររបស់យើងតើរបៀបនៃការដាក់កម្មសិទ្ធិលើឯកសារនោះគេធ្វើយ៉ាងដូចម្តេចខ្លះបាទជំរាបសួរបងប្អូនទាំងអស់គ្នាមកជួបខ្ញុំបាទជាថ្មីម្ដងទៀតនៅក្នុងមេរៀនថ្មីដែលពាក់ព័ន្ធជាមួយនឹងចំណុចមួយទៀតនៅក្នុងការសិក្សាថ្នាក់កុំព្យូទ័រវគ្គដំបូងសម្រាប់អ្នកមិនទាន់ចេះសោះចឹងថ្ងៃនេះផងដែរខ្ញុំបាទនឹងធ្វើការបង្ហាញនៅក្នុងវីដេអូនេះគឺពាក់ព័ន្ធជាមួយនឹងមេរៀនថ្មីមួយទៀតដែលបងប្អូនទាំងអស់គ្នាចាំបាច់ត្រូវចេះត្រូវដឹងទាំងអស់គ្នាទាក់ទងជាមួយនឹងការប្រើប្រាស់កុំព្យូទ័រខ្ញុំនឹងបង្ហាញពីរបៀបនៃការដាក់កម្មសិទ្ធិលើឯកសារក្នុងកម្មវិធី Microsoft Word តើរបៀបដាក់កម្មសិទ្ធិលើឯកសារនោះគេធ្វើដោយម្តេចខ្លះបាទមុននឹងខ្ញុំបាទបង្ហាញនៅក្នុងកុំព្យូទ័រសូមបងប្អូនទាំងអស់គ្នាកុំភ្លេចជួយ like ក៏ដូចជា like page ក៏ដូចជា subscribe channel របស់ខ្ញុំបាទជាពិសេសជួយ share ចែករំលែកដល់បងប្អូនផ្សេងទៀតឲ្យគាត់ដឹងពីរបៀបនៃការដាក់កម្មសិទ្ធិលើឯកសារផងដែរបាទសូមអរគុណចំពោះការទស្សនាក៏ដូចជាការ like page subscribe ក៏ដូចជា share ចែករំលែកនៅវីដេអូរបស់ខ្ញុំបាទហើយឥឡូវយើងចាប់ផ្ដើមចូលទៅកុំព្យូទ័រទាំងអស់គ្នាតែម្ដងណាបាទឥឡូវយើងមកដល់កុំព្យូទ័ររបស់យើងហើយថ្ងៃនេះផងដែរគឺយើងនឹងសិក្សាពីមេរៀនថ្មីមួយទៀតទាក់ទងនឹងថ្នាក់កុំព្យូទ័រសម្រាប់អ្នកអត់ទាន់ចេះសោះគឺមេរៀនបន្ទាប់ដែលយើងត្រូវខ្ញុំបាទត្រូវបង្ហាញនៅក្នុងវីដេអូនេះគឺពាក់ព័ន្ធជាមួយនឹងរបៀបនៃការដាក់កម្មសិទ្ធិលើឯកសារដើម្បីឲ្យដាក់កម្មសិទ្ធិលើឯកសារនៅក្នុង Microsoft Word បានតើយើងត្រូវធ្វើដោយម្តេចខ្លះបាទកុំភ្លេចជួយ like page ក៏ដូចជា subscribe channel របស់ខ្ញុំបាទផងហើយនឹងជួយចែករំលែកវីដេអូនេះដល់បងប្អូនផ្សេងទៀតឲ្យគាត់បានដឹងផងណាបាទណាអរគុណច្រើនតោះចាប់ដើមចូលទៅមេរៀនទាំងអស់គ្នាតែម្ដងបាទនេះគឺជាមេរៀនបាទមេរៀនរបស់យើងអញ្ចឹងឯកសាររបស់យើងបានវារួចហើយបែបហ្នឹងបាទណាបាទនេះគឺជាឯកសារដែលតកតងនឹងការបង្រៀនកន្លងមកដែលខ្ញុំបានបង្រៀនបងប្អូនទាំងអស់គ្នាបាទបង្រៀនបងប្អូនទាំងអស់គ្នានៅចំណុចទាំងអស់នោះបាទអញ្ចឹងឥឡូវនេះយើងចូលដល់មេរៀនថ្មីមួយទៀតគឺតកតងជាមួយនឹងការដាក់កម្មសិទ្ធិលើឯកសារនេះជាឯកសារយើងមានស្រាប់ហើយបាទណាបងប្អូនអាចបើកឯកសាររបស់បងប្អូនដែលមានស្រាប់នឹងមកហើយបន្ទាប់មកបងប្អូនត្រូវធ្វើតាមការណែនាំឬក៏តាមការបង្ហាញរបស់ខ្ញុំចាប់ពីដើមទីរហូតដល់ចប់នោះយើងនឹងទទួលបាននៅពីរបៀបនៃការដាក់កម្មសិទ្ធិឯកសារនោះដោយរបៀបម៉េចណាបាទណាតោះចាប់ដើមចឹងដើម្បីឲ្យដាក់កម្មសិទ្ធិលើឯកសារបានគឺបងប្អូនទាំងអស់គ្នាត្រូវចុចទៅលើពាក្យថា design បាទណានេះ design បាទចុចទៅលើពាក្យ design ហ្នឹងមកហើយបន្តមកទៀតបងប្អូនត្រូវរំកិលម៉ៅរបស់យើងមកស្ដាំមកយើងយកពាក្យថា watermark នេះបាទនេះកន្លែង watermark បាទណាចុចទៅលើវាមកបាទនៅពេលដែលយើងចុចបែបហ្នឹងវានឹងបង្ហាញជាទម្រង់នេះជាទម្រង់ស្រាប់ដែលមាននៅក្នុងហ្នឹងប៉ុន្តែយើងអត់ជ្រើសរើសទេបាទយើងយកខាងក្រោមនេះយកពាក្យថា custom watermark បាទនៅកន្លែងនេះបាទអញ្ចឹងមកដល់ទីនេះបាទមកដល់ទីនេះគឺខ្ញុំសូមបញ្ជាក់ថាតើតើជាមួយនឹងការដាក់កម្មសិទ្ធិលើឯកសាររបស់យើងអាចដាក់ជាឈ្មោះរបស់យើងផ្ទាល់តែម្ដងអញ្ចឹងយើងអាចធ្វើការជ្រើសរើសនៅទីនេះណាកន្លែង text watermark ប៉ុន្តែបើបងប្អូនទាំងអស់គ្នាមានជារូបភាពណាជារូបភាពដែលដាក់ឈ្មោះរបស់បងប្អូនបង្កើតជារូបភាពហើយយើងអាចជ្រើសរើសយក picture watermark នេះមកហើយយើងធ្វើការជ្រើសរើស picture មកឥឡូវខ្ញុំបង្ហាញនៅខាងលើនេះមុនណាបាទបើបងប្អូនមានជាទម្រង់រូបភាពស្រាប់តាក់ទងជាមួយនឹងឈ្មោះកម្មសិទ្ធិរបស់បងប្អូនអាចជ្រើសរើសកន្លែង
picture watermark នេះមកហើយយើងយកពាក្យថា select picture មកបាទចុចមកបាទកំពុងតែដំណើរការហើយបាទហើយយើងនឹងធ្វើការជ្រើសរើស picture របស់យើងមកដោយចុចទៅលើ from file ខាងលើណាបាទបាទខ្ញុំឧទាហរណ៍ថានេះគឺជារូបភាពមួយដែលបង្ហាញពីកម្មសិទ្ធិណាកម្មសិទ្ធិរបស់ខ្ញុំចឹងខ្ញុំចុចទៅលើរូបភាពហ្នឹងហើយខ្ញុំយកពាក្យថា insert បាទណាបាទហើយបន្ទាប់មកយើងយកពាក្យថា apply ហើយកន្លែងនេះយើងអត់អីទេយើងដាក់ឲ្យវាចេញអូតូទៅបាទហើយបាទកន្លែងនេះយើងយកពាក្យថា apply បាទ apply មកបាទបន្ទាប់ពី apply ហើយយើងអាចបិទវាណាបិទវាមកបាទ close មកបាទអញ្ចឹងរូបភាពមិញហ្នឹងវានឹងបង្ហាញព្រាលនៅផ្ទៃខាងក្រោយនៃឯកសាររបស់យើងបាទណាបងប្អូនមើលឃើញព្រាលបាទនេះបាទព្រាលនៅផ្ទៃខាងក្រោយនៃឯកសាររបស់យើងនឹងឯងបាទប៉ុន្តែខ្ញុំអត់ចង់បានជារូបភាពអញ្ចឹងទេបាទខ្ញុំដាក់កម្មសិទ្ធិជារបៀបអក្សរតែម្ដងណាខ្ញុំដាក់ជាឈ្មោះរបស់ខ្ញុំអញ្ចឹងខ្ញុំអាចដើម្បីដាក់កម្មសិទ្ធិជាឈ្មោះរបស់ខ្ញុំបានគឺខ្ញុំត្រូវចូលទៅលើ design នឹងម្ដងទៀតបាទចុចទៅលើវាមកហើយបន្តមកទៀតយើងជ្រើសរើសយកពាក្យថា watermark នឹងដដែលហើយយើងយកពាក្យថា custom watermark បាទបន្តមកយើងធ្វើការជ្រើសរើសខាងក្រោមនេះណាយកពាក្យថា text watermark បាទបន្តមកទៀតកន្លែង language នេះបងប្អូនមិនបាច់ប៉ះពាល់វាទេហើយកន្លែង text នេះគឺបងប្អូនអាចលុបចោលកន្លែងហ្នឹង text ហ្នឹងគឺជាកន្លែងមួយដែលគេឲ្យយើងសរសេរឈ្មោះកម្មសិទ្ធិណាឯកសាររបស់យើងហ្នឹងឥឡូវខ្ញុំដាក់ឈ្មោះយើងអាចរើសជាភាសាខ្មែរក៏បានជាភាសាអង់គ្លេសក៏បានដែរឥឡូវខ្ញុំដាក់ជាភាសាខ្មែរតែម្ដងដាក់ជាភាសាបាទភាសាខ្មែរចាស់បាទអញ្ចឹងខ្ញុំវាយពាក្យថាម៉ៅបាទណាហើយបន្តមកកន្លែង font នេះយើងធ្វើការជ្រើសរើសមកគឺខ្ញុំយើងរើសយក font ខ្មែរ S មូឡាយបាទណាបាទនេះហើយចំពោះសាយរបស់វាទំហំរបស់វាគឺឲ្យវាចេញអូតូតែម្ដងណាយើងបាច់យកក៏បានណាយើងអូតូទៅហើយកន្លែងនេះ color នេះគឺយើងអាចធ្វើការជ្រើសរើសបានណាពណ៌របស់យើងចង់បានពណ៌អីបាទអាចរើសមកបាទហើយកន្លែងនេះថា semi transparent មានន័យថាកាលណាបើយើងគ្រីសទៅលើកន្លែងហ្នឹងគឺអក្សររបស់យើងវាចេញជាទម្រង់ពីរពណ៌ណាបាទពីរពណ៌ semi ណាបាទបន្ទាប់មកយើងអាចជ្រើសរើសជាទម្រង់ diagonal ក៏បានជា horizontal ក៏បានដែរណាឥឡូវខ្ញុំជ្រើសរើសយកនេះមកហើយខ្ញុំយកពាក្យថា apply បាទបន្ទាប់មកយើង close វាមកបាទនេះនឹងឃើញនេះបាទពណ៌អក្សរវានឹងចេញបែបនេះមិញបាទនេះឈ្មោះថាម៉ៅបណ្ណានេះគឺជាកម្មសិទ្ធិណាវាជាអក្សរព្រាលដែលរំលេចនៅខាងក្រោយអត្ថបទរបស់យើងបញ្ជាក់ថាវាជាកម្មសិទ្ធិរបស់យើងបាទនេះបាទគ្រប់ទំព័រទាំងអស់វានឹងចេញបែបដូចទាំងអស់បាទនេះបាទណាចឹងគ្រប់ទំព័រទាំងអស់គឺវាបង្ហាញបែបហ្នឹងទាំងអស់នេះគឺជារបៀបនៃការដាក់កម្មសិទ្ធិឬឯកសារអញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការសាកល្បងចូលទៅតាមនឹងបានណាចូលតាមអ្វីដែលខ្ញុំបានបង្ហាញខាងដើមហ្នឹងហើយនៅពេលដែលបងប្អូនចង់កែតម្រូវផ្សេងបងប្អូនគ្រាន់តែចូលទៅលើ design ហ្នឹងមកណាចុចទៅលើ design ហ្នឹងយក watermark នឹងដដែលហើយយើងជ្រើសរើសយក custom watermark នឹងដដែលមកយើងអាចធ្វើការកែតម្រូវនៅទីនេះបានណាបងប្អូនអាចតេស្តវាមើលបានបាទអត់ស្គាល់ដល់កន្លែងនេះ horizontal ណា horizontal នេះមានន័យថាអក្សរវាចេញជាជួរឈរអញ្ចឹងណាបាទវាចេញអក្សរឈរធម្មតាហើយយើង apply មកណាគឺបែបនេះនេះវាចេញបែបនេះនេះជាអក្សរឈរធម្មតាណាបាទវាមានទិសដៅពីឆ្វេងមកស្ដាំធម្មតាដូចទៅនឹងអត្ថបទរបស់យើងណាប៉ុន្តែជាទូទៅខ្ញុំអត់ចង់បានអញ្ចឹងទេដោយសារទម្រង់បែបនោះគឺខ្ញុំអត់ចូលចិត្តវាន័យថាមើលទៅអត់សូវស្អាតអញ្ចឹងណាបាទអញ្ចឹងខ្ញុំយកជា diagonal នេះវិញណាបាទអានេះយើងអត់ដាក់យើងអាចដោះវាចេញបានណាហើយចុចទៅលើ apply មកអូខេបាទណាអញ្ចឹងអក្សររបស់យើងវានឹងចេញរៀងច្បាស់ណាចេញរៀងច្បាស់បើយើងអត់ដាក់វាណាប៉ុន្តែយើងត្រូវគ្រីសវាមកណាឲ្យវាចេញជាទម្រង់
semi bên đây semi nó vì bịa cái đà mình đấy hết và bịa cái đà mình đấy vì mình chụp ba page hay vì còn mình pre-repeat được đài đó và ok và ok phầnนั้นคือสองรวมchứ chị ai đặtแบบหนึ่งhai và bóng ôn thắng là lấy dương nó p để dương đã hơi chắc ấy dẹp từ dương đôi chất bên thái lê chọn đã bên hơi chắc bóng ôn lê chọn đãคือdương đo vi tranh thòm là đó chắc nó p để dương chọn đo vi tranh vinh đó rồi coi trong chụp đã cầm một sợi ai cái xa nó với bóng ôn cho từ lưỡi design nên là đai màu đó cho từ lưỡi design nên là đai thái dương do bị thá watermark năng máu hai bà to mà thiết bọc ôn trời trời vô bị khẳng cào đấy đó vô bị tha remove watermark là phần năng trái cho từ lưỡi máu bạn cầm sợi lưỡi ai cái sao bảo dưỡng trời bán bạn hài bạn cứ phần năng đó bạn ở lấy nhôm đạ làng vĩnh đó bạn đó đạ làng vĩnh giờ custom watermark năng máu hai cái này như Chris lên thành watermark hay những aiจะใส่ชูพอdưỡng đó là nhôm đãชูchia phải sao ăn lên đầu bạn ở trong phone nó xóa nhưng đã phân thế tao mà tiếc color giờ bò với bạn bà hay dương apply mà bà hay close mà bà cứ bạn đi hết cái tranh mà hơi bạn chẳng đi khi chi đặc biệt này cả đã cầm một sự lựa ai cả xá đôi khi mình miên ở vậy cho ra nâng tế hay nhóm bằng hai nghi dù phần năng đó ở con trai hay bảo bông ôn miên chụp ngọt xanh tiết đại bẹp pon từ năng mê riêng này nhom bàn mường riêng này không video đấy bông ôn ai cầm bàn xua và thay bàn bạn bạn ở video mường riêng rồi bông nhom bàn đã tẹt tôi chỉ buồn nâng ca đã cam mà sập được ai cả xá từ bàn ở bên trong trầm bàn nắng hay ro chụp ngọt xanh đại bông ôn ngọt ai nâng khẩm văn xua nâng khẩn khảo video đi bán rồi có ai chat mà không phải được bằng bạn tốt của bạn này ai sau khi chạy tha nó không channel YouTube được bằng nhóm cứ từ tay bằng ca tế để cho hai bằng ô từ ở đây là bạn cho tu sna hết chui cho subscribe từ nơi channel được bằng bạn phóng đặc biệt từ bạn nơi bỏ được thay cái đôi chỉ cả bằng riêng thay để tao nâng computer về chuẩn bị clay cái đôi chỉ chạy bị chia cả bạn đa sự cùng Facebook page rồi có YouTube ở trên đà nâng cứ bóng ôn nó được tuôn ba sợi bây giờ cho ra vì video bóng chụp bát lao mình bị càng kết para ở bên nút đây hay còn chỉ càng control chụp bát phòng đáy bát ở con cho ra được